nếu bị miền côn chỉ lược nằm bồn, bọn bài côn mình men chỉ càng nghỉ sửa tì, có bình tài dụ bóp mình tích mình tuổi dọc bọc group bếp, ai chui nẹ bàn. En général, pour un bébé qui pose aucun problème, eh bien, c'est un lait premier âge. Et on peut d'ailleurs remercier une marque qui est un lait premier âge. Mình tha mà sai tập đọc cô nú cứ chia mà sai xâm rạp ở dụ tổng bốn, rứ đó là dụ bà mùi khải tì. Bố ấy ca phải là tập đọc cô khmến khi trời cổ rụt bắp dàng tăng tay mầm phật, đôi chân này phép khó khăn nha bì mạ mùi từ mạ mùi có miễn tích tuổi nạt đáy. Lước lên tại tì rụ đã miễn bà nhà chư bố, bệ đồn cổ bẹc cần mần sử dụng. Mình tập tùa chi tập đọc cô khá lạc. Nú, bàn chìa cổ bẹt cứ chì ca chạm bạch. Trong này rồi biếp chồng vinh, kia trái cổ rốt bức gàm còn rất bằng chạy rồi bỏ nẹ phò lật. Cứ tắc xam xâm gàm mà sai mùi xa lập rìa vòl. Chạy tắc xinh, xâm vô mà sai đặt tạm cáo ý, rùi cổ lọc ở xóm. Thôi bà nâu mình tì bét, rùi cổ bê chanh nằm ná từ nàm ở đâu mà cá, nhưng ai bóng bà ư tắc đọc cổ côn, nông cầm đáy thua mà đà. Có bần tài dục lọ, cua tế cầm đáy xinh, ở đáy ôn ôn đôi chi tắc đọc mà đáy mà phê bà mùi đưa kể, vì ai chui xâm rùa đọc cổ Donc, dans votre sein, le lait, il est toujours stérile. C'est ដប់ទឹកដោះគោឲ្យស្អាតគ្មានមីក្រូបដូចគ្នានៅ6ខែដំបូងអ្នកត្រូវស្ងោរដបជារៀងរាល់ថ្ងៃការស្ងោររួចចំហុយដបទៅក្នុងទឹកពុះរយៈពេល15នាទីអាចចំណាយក្បាលដោះវិញ5នាទីនៅស្រុកជឿនលឿនគេមានថ្នាំគីមីមិនពុលសម្រាប់ដាក់លីក្នុងទឹកសម្រាប់មេរោគដោយទឹកត្រជាក់ហើយនៅមធ្យោបាយមួយទៀតដែលងាយស្រួលដែរនោះគឺដាក់ដបចំហុយនៅក្នុងមីក្រូវ៉េវដបទឹកដោះគោណាដែលកូនបានបើបន្តិចហើយនៅសល់ខ្លះក្នុងដប Mais après, il faut le jeter et recommencer dans un nouveau biberon stérile. កូនខ្លះបើឆ្អែតហើយមិនព្រមគេងឲ្យស្រួលទេទីរក់វាត្រូវការរកអ្វីដែលមកជញ្ជក់ពុកម្ដាយមិនដឹងថាគួរឲ្យកូនជញ្ជក់ដៃឬក៏ជញ្ជក់ក្បាលដោះ Si vous évitez de donner la tétine, ចំពោះករណីនេះប្រសិនបើអ្នកអាចបញ្ជាបានជាការប្រសើរណាស់ពីព្រោះក្បាលដោះនេះគ្មានប្រយោជន៍ទាល់តែសោះគ្មានប្រយោជន៍ពីព្រោះបើទៅវាមិនចេញអ្វីទេគ្មានជាតិគ្មានជើយកទៅចិញ្ចឹមរាងកាយឡើយកូនដែលបានទទួលការថ្នាក់ថ្នមបីបមត្រឹមត្រូវគ្រប់គ្រាន់មិនត្រូវការក្បាលដោះទេហើយក៏មិនចិញ្ចក់ដៃដែរក៏ប៉ុន្តែបើសិនជាអ្នកធ្វើការថែទាំបីបមថ្នាក់ថ្នមគ្រប់គ្រាន់ហើយ Dans les deux déformes, les dents, simplement différemment. Vous êtes toujours très pressé de commencer à diversifier. បច្ចុប្បន្នអ្នកឯកទេសផ្នែកចំណីអាហារនិងសុខភាពសាធារណៈមានសំណូមពរយ៉ាងច្បាស់លាស់មិនអោយផ្ដល់អាហារផ្សេងៗដល់ទារកមុនអាយុ6ខែទេផ្លែឈើនិងបន្លែកិនមួយម៉ាត់ដំបូងគឺនៅអាយុ6ខែនៅពេលចាប់ផ្ដើមឲ្យចំណីត្រូវឲ្យញ៉ាំជាដំបូងផ្លែឈើសាមញ្ញដូចជាចេកឬក៏ផ្លែប៉ោម បន្ទាប់មកមានបន្លែកូនចង្កដែរគឺបន្លែដែលមានតែជាតិផ្អែមដូចជាដំឡូងបារាំងឬក៏រត់ជាដើម មិនគួរប្រញាប់ឲ្យកូនញ៉ាំជាតិសាច់ពីទេរងចាំដល់កូនមានអាយុ7ឬ8ខែសិនចំណែកឯត្រីវិញប្រសិនបើមានអ្នកណាម្នាក់ក្នុងគ្រួសារមិនមានបញ្ហាជាមួយនឹងសាច់ត្រីក៏សូមកុំបង្ខំឲ្យញ៉ាំអីចាំកូនមានអាយុមួយឆ្នាំសិនចាំបញ្ចុកត្រីពងមានពងទាក៏ដូចជាត្រីដែរពងពណ៌លឿងចំអិនឲ្យឆ្អិនចំកិនជាមួយបបរយើងអាចញ៉ាំតាំងពីអាយុ6ខែបានក៏ប៉ុន្តែពងផ្សោដោយត្រីអញ្ចឹងបើមានសមាជិកណាម្នាក់ មានការកមស្រៃរមាស់សូមចាំឲ្យដល់កូននោះអាយុមួយឆ្នាំសិនសូមឲ្យវាញ៉ាំបើគ្មានខ្ជាក់ចំណីអាហារមិនព្រមញ៉ាំមិនចូលចិត្តរសជាតិថ្មីចង់បានតែដបសូមកុំបារម្ភឲ្យញ៉ាំទឹកដោះគោនោះទៅចុះវាមានជាតិគ្រប់គ្រាន់សម្រាប់ចិញ្ចឹមសារាងកាយយ៉ាងត្រឹមត្រូវ Le bain de bébé
c'est le plus beau des moments. ឲ្យទីរក់ឬកូនតូចគឺជាពេលវេលាដ៏ល្អបំផុតងាយណាស់ត្រូវមួយទឹកឲ្យពេលដែលទីរក់បើឆ្អែតភើរួយមិនមែនងើបហើយយកកូនទៅភ្ងូតទឹកទាំងពោះទៅទីទេមិនចឹងមិនផ្ទុយនឹងអ្វីដែលគេធ្លាប់ហាមិនឲ្យមួយទឹកក្រោយពេលញ៉ាំបាយរួយហើយមែនលួតទឹកជាក្នុងអាងត្រជាក់ស្រឹបក្រោយពេលបាយមួយចានធំឆ្អែតគឺជាគ្រោះថ្នាក់បំផុតក៏ប៉ុន្តែបណ្ដែតកូននៅក្នុងទឹកក្តៅអ៊ុនអ៊ុនពេលបាយរួយគឺគ្មានគ្រោះថ្នាក់អ្វីទាល់តែសោះចំណែកឯការលាងសម្អាតក្បាលគឺជាការសំខាន់ណាស់ជាទូទៅឪពុកម្ដាយទាំងឡាយខ្លាចធ្លីបង្ហើយកូនមិនសូវហ៊ានឲ្យប៉ះពាល់មកកន្លែងម្ដុំនោះទេសូមកំភៃនឹងបង្ហើយអីការពិតកន្លែងបង្ហើយនេះវាគ្មានឆ្អឹងមែនមានតែស្បែកក៏ប៉ុន្តែស្បែកត្រង់នោះគឺជាស្បែកស្រទាប់រឹងទាល់តែមែនទែនត្រឹមយកក្រាស់ទៅសិតគាស់ក្រមអាចក្របីថ្នមដើម្បីរក្សាក្បែរក្បាលឲ្យទទួលខ្យល់គឺគ្មានគ្រោះថ្នាក់អ្វីគួរឲ្យព្រួយបារម្ភសោះ Donc nettoyez bien son cuir chevelu pour qu'il respire.